ត់ម៉ោង12យប់មកដាក់ញ៉ាំបាយគុកយប់ជុំតាជុំគ្រាបគ្រប់រហូតដល់ព្រឹកតែហត់ម៉ោង12យប់នេះជួយសាប់អូនមកដល់លេងហើយបាច់ជាកៅប្រទេសជុំជុំលេងទៅណាទូរស់ជាងតាសាដែររស់សំភ័ននឹងកាយវិការទឹកដមសម្លេងយ៉ាងម្នាក់នេះសាសាអើយតោះប្តីធ្វើបាបពីញោអីក៏មិនយកមកទៅញោមិនយកអីទៅម្ដងបាបខំអើយបានស្រីសំលេងអាយមិនខុសអីទេណាអាយទៅរឿងត្រាត្រីលបាអេងមកតែកញើប្រព្រឹត្តអត់ប្រព្រឹត្តទេឲ្យចង់ក្រៅខែហើយបាច់បាច់ចង់បាច់មួយឯងខ្ញុំលែងខ្លាចឯងហើយរាល់ដងខ្ញុំបដិឯងវាយខ្ញុំទៅពោះធំតែសារនេះខ្ញុំទុកវាយឯងម្ដងយកប្រពន្ធមកយកខុសរបស់យកខុសម៉េចប្រពន្ធនេះបានតែយកសពដៃយកសពឃើញផងម៉ែលើកបន្ទប់ឲ្យណាឯងអត់មិនល្អបានទេអឺលេងអូនមកខ្ញុំអាកុំហៅខ្ញុំខ្ញុំដៃទេតែខ្ញុំមិនល្អអាអាតបណាអាប្តីអាប្តីពោះហីភ្លេចបាត់ភ្លេចមីមីប្រពន្ធអាប្រពន្ធស្គាល់គ្រាប់20%អាប្តីអាប្តីអោបអាប្តីមកឲ្យពេកយូរហើយប្តីប្តីហេងតៃអាប្តីក្បាក់ខ្លាចជិះជិះជិះឲ្យដល់ពេលអាប្តីចៅពីអារៀងនៅរៀងនៅយ៉ងរៀងនៅរៀងនៅបៃរៀងរៀងទៅក្រោមទៅហើយរៀងទៀតអូប៊ីប៊ីហេងវិញយ៉ងអីហេងហេងមិនហេងមិនហេងមិនចំណាងអីហេងទៅចំណាងអញដួលចាប់អញដួលងាជុំងាប់អើអញចៅអញទៅអញចាប់បាអញចាក់ណាអញចាប់បាអញចាក់ណាអញចាប់បាអញចាក់ណាចាប់បាហេចាក់បាអីមែនចើមែនមែនអាចទេអាចើមស្អប់ពកកូនប្រុសម៉ែនៅស្ៀមកាត់តាមអូឯងទាំងម៉ាបែងណែហៅអញធ្វើអីបែងខ្លួនណាធ្វើខ្ញុំបាក់មុខឯណាអាអឯងមិនកូនអញអាចថោកណាស់ទៅនិយាយពីម៉ាបែងមានបែងមិនទូចណាតើនៅក្រោមម៉ាអញនៅក្រោមម៉ែតែពេលថ្ងៃតែពេលយប់ម៉ែនៅក្រោមអញវិញហើយអញនៅក្រោមវិញម៉ែឯងដេកអញលួចវាយឥឡូវអញច្រើនអញវាយឯងឈ្នះឥឡូវមកនេះមិនល្អម៉ាក់ឯងណាមកឯងឯងប្រាក់ឯងចេញស្ងាត់ហេនិយាយទៅរៀនទៅសុំគិតទៅមកបដៅម៉ែឲ្យស្អីចេញអញតន់អស់អាហ្វែវាយហ៎តាអីម៉ាក់គួរចេះមើលស្វះកញ្ចក់មើលខ្លួនឯងផងចំណាស់ម៉ានអស់ហើយណាស្អាតដែរតាពួកគ្នារងឯងខ្ញុំឈឺក្បាលនេះអាចេះទៅសុខភាពគួរខំមកគេណាស់ជិតខាងផងម៉ាស់ណាមិនអីអានេះ
ប៉ាម៉ាក់អត់ចេះខ្មាស់គេខ្ញុំអ្នកអត់ឆ្លោះគ្នានេះបណ្ដឹងអាខ្មាស់គេប៉ុណ្ណាបាច់ខ្មាស់ហេអើឯងស៊ីខ្សែលើអញខែនឹងខែអាហ្វែខែប៉ុនខែទៀនសបុកគេគេមកប្រាប់តាមួយថ្ងៃពីរទៅខ្ញុំច្អល់ណាស់ទៅណាក់អាខ្វាក់ទៅស៊ីដែរចែកញីរួចហើយចែកញីរួចហើយនិយាយម្ដងចាខ្ញុំប៉ុនខ្មោចឯងនេះគុកកំណើតខ្ញុំចៃ4ឯងនេះណាជប់លៀងខ្ញុំអាយកស៊ីបើថ្ងៃឯងអូអូងាប់ឡាអញណាព្រះកែវទៅស៊ីនិយាយម្ដងខ្ញុំឆ្ងាញ់ប្រកបណាស់ខ្ញុំជាប់អាព្រះនេះរហូតតាហើយមួយថ្ងៃមួយថ្ងៃតាំងពីខ្ញុំពួរធំមកដល់ហ្នឹងមួយខ្ញុំឯងតែដេកតែជ្រុំជ្រុបហើយជ្រុបផើមតាណាខ្ញុំដែរវាមិនចប់តាឯងទៅតងន់ជ្រុបឈ្មោះទៅផើមណាហេអេហើយទៅតាទៅចាប់ហេហេម៉ាម៉ាអូហុំមានលុយមានកាក់ចាយក៏វាមិនខ្មាស់គេណាអើយម៉ែខ្មាស់ងើបវាយបាយម៉ាម៉ាតាឯងមានលុយច្រើនហើយខ្ញុំមកទៅរៀនម្ដងម្ដងខ្ញុំអត់មានពេលខ្ញុំមករៀនអត់ចូលទេតែសាតាឯងឈ្លោះគ្នាពេកអាឈ្លោះឈ្លោះតែម៉ាក់ទៅកន្លែងរៀនឲ្យចូលទៅសិល្បៈបាសាទៅទៅមិនដឹងថាខ្មាស់គេរៀនចូលតាទៅជួបគ្នាចូលហ្វែបអីនេះមកបងម៉ែឲ្យនោះបដៅម្បានេះតាឯងអត់ណាកូនឯងតែមកយកកូនស្រីយកកូនផឯងចង់បានកូនស្រីណាខ្ញុំបានកូនស្រីថ្ងៃហ្នឹងតមាត់មិនអាចខ្លាំងណាថ្ងៃហ្នឹងលូតណាចាក់មកកំភ្លើងវិលមកខ្ញាល់ឯងកុំអាអូយអូយណានិយាយទៀតទៀតអូយមិនសុខមានអេអូយអូយប៉ាអូយគាត់វាយខ្ញុំគួរបែបឯងអូយកូនកូនអើយកូនកំពុងតែមានគួផងគាត់ថាថ្ងៃពីរថ្ងៃបាយពួររួមឥឡូវចេះចេះពុកចេះចេះជប់ដល់ឥឡូវប៉ាសួរទៅអ្នកណាវាយអ្នកណាគាត់វាយខ្ញុំដល់ចង់លេងគួណាចេះចេះប៉ាស្ដាប់សិតចេះចេះចេះឥឡូវមិនទៅជួមកអានោះវិញនេះហើយអ្នកឯងនេះទាំងពីរអ្នកនេះហាមិនមួយថ្ងៃមួយថ្ងៃចេះតែឈ្លោះគ្នាអញ្ចឹងអត់ចេះឈប់អត់ចេះអាណិតកូននេះអីហ่ะអត់សោះឯងគិតមើលមើលអីឈ្លោះគ្នាអត់សោះអីគាត់គាត់វិភពទីដើរលេងគាត់មិនគិតពីប្រពន្ធគិតពីកូនទេហើយខ្ញុំក៏មិនណយដែរនេះកូនប៉ាមួយមួយដែលអន់នេះដែរអន់នេះអាយើអាយើអាយើមើលលោកឯងហ្នឹងអាអេឈប់កូនឈប់ខ្ញុំអត់ស្មត់ពីអូយមីនាងហើយមីនាងឈប់កូនឯងល្មមឈប់ឆ្លោះគ្នាទៅប៉ាចំណាស់ហ្នឹងតែខំប្រឹងរកស៊ីរាល់ថ្ងៃនេះណាឈោះតែណាព្រោះតែកូនកូនឯងទាំងអស់គ្នាហ្នឹងតែដល់ពេលយើងឆ្លោះគ្នាចឹងទៅឃើញកូននេះសម្ដីកូនមួយមួយលូតដល់តាអត់ទៅបានបដៅនេះវិលវល់ពេកយើងបដៅកូនចៅបដៅអីទៅយើងធ្វើជាឪពុកម្ដាយគេធ្វើល្អទៅដើម្បីកូនរៀនតាមដែរចាឯងវត់មួយថ្ងៃមួយថ្ងៃគិតទៅវាយគ្នាគាត់អត់ធ្វើអីក៏ផឹកដើរផឹករហូតខ្ញុំប្រឹងរកស៊ីរកអីអត់ទេម៉ាចើងឯងទុកណាក៏រកស៊ីរកឃើញអាតែបាទទៅឯងពុកម៉ាចើងទៅរកស៊ីនេះពុកក៏បាក់លោកឯងព្រោះតែស្ងៀមតកូនតអូយឯងឯងឯងនឹងមកពីឯងឯងថាល្អណាស់ហូស្ដាប់អីស្អីគេស្គាមខ្លាចកាហ៊ីងអូភ្នែកភ្នែកលៀនអូភ្នែកថាថាថាអានឹងហើយមុខរៀមានរិទ្ធស្អីណាហើយតែឯងថាតើសក់រួញមុខរៀមានរិទ្ធឥឡូវវាមានរិទ្ធឃើញវាវាយកូនឯងរហូតទេអើមែនរិទ្ធវាមែនហ្នឹងវៃចឹងណា
នេះខ្ញុំប្រាប់ឯងឲ្យឥឡូវនេះកូនយើងក្រោយមួយទៀតក្អេកនេះគិតយ៉ាងម៉េចដែរណែបើមិនជាឲ្យឲ្យឆិនឆៃឆិនឆៃដូចខ្ញុំនេះងាប់ហើយបាយធូងខ្ញុំងាប់ហើយអើឥឡូវមួយហ្នឹងខុសហើយស្អ៊ីតកូនយើងក្រោយនេះបើថាជ្រើសរើសយើងដល់តែមានលក្ខខណ្ឌយើងសរសេរវិញ្ញាសាប្រឡងជំនួចម្លើយចង់ដឹងពីអត្តចរិតឲ្យអស់ចាំយើងយកឯងធ្វើឲ្យមុតចឹកឲ្យធំធឹងម្ដងខ្ញុំទុកចិត្តឯងទាំងស្រុងម្ដងនេះធានាខ្ញុំធានាឲ្យអូឯងតែមិនម៉ានឹងអូមកខ្ញុំបងខ្ញុំរោបដីឲ្យកូនខុសកូននឹងទុកឲ្យខ្ញុំហេមិនក៏ទុកឲ្យឯងវិញហេទុកឲ្យខ្ញុំអ្នកមើលរើសរោបបន្តទៀតឥឡូវមកតែជ្រើសរើសរោបកោះភាសាឲ្យល្អមកឯងចាស់ណងនៅតែអត់វិញបែកមីអើយណាវាវិញអេបបាកាន់មួយថ្ងៃមួយថ្ងៃកាន់ទៅស្គូអើយពួកឯងទាំងពីរនេះមានការអីអាសាពីរសៃហើយនឹងអាគ្រឿនអញមានការបានអញមករកពីរនេះអាគ្រឿនខ្ញុំជួយតិចទេអោអញប្រាប់ពូឲ្យឲ្យដឹងតែចុះហេតុអីបានជាអញកាន់ស្គរតាមពិតទៅអញចង់រៀនចប៉ីឥឡូវរកចប៉ីម៉ាយទៅកោតនឹងតាក់ទាញជ្រុងតាក់ទាញចាច់អីមិនឲ្យណាក៏ថាឈួតដែរឥឡូវនឹងហើយឲ្យចង់សួរពីអីចង់លោសំដីជាមួយពាក់មីក្នុងនាទីនឹងកម្មវិធី Modern Concert ឲ្យអត់ជំរាបសួរយើងចង់សួរឯងអាពាក់មីនាទីវាខ្លីយើងសួរមិនបរាណហើយក៏មិនសម័យយីហេតុអ្វីបានមាត់ឯងបែកមកដល់សពថ្ងៃអើយអោនិយាយរឿងមាត់ឆែបសានវាកំសត់ខ្លាំងណាស់អើយកាលនោះឲ្យខ្ញុំចាស់គាត់ដើរបបអង្កែបខ្ញុំបបាចិត្តពេកយំមាត់ស្បែកទៅអង្គុយអែបស្រះឲ្យខ្ញុំគាត់ចាស់គាត់ដើរបបងកែផ្លប់ខ្ញុំឃើញស្មានលុយហោះសួយទៅចាប់គាត់គាត់បាប់ដាក់យះមាត់ទៅរាល់ថ្ងៃល្អហើយអើយល្អហើយឪឯងពិតជាមនុស្សចង្រៃអើយអោអានរុះអើយឪអញគេដូចឪឯងដើរតែហើយអាចង្រៃតែថាអញ្ចឹងមិនល្អទេនរុះបុកញ៉េយកទៅស្អែកហើយអាកំសងសៃអោអណិតឪខ្ញុំម៉ៃខ្លាំងណាស់កូនប៉ិនកូនមើលមិនឃើញទេបើការ៉ាអូខេអសរប៉ុណ្ណាក៏មើលឃើញដែរពេលរាត្រីជួនតែយ៉ាងនេះឥឡូវនេះចង់សួរអីសួរមកចុះណែវើយណែប្រុសប្រុសឲ្យចង់សួរអីសួរមកចុះណាប្រុសថ្លៃអញចង់សួរឯងតើឈ្មោះឯងហ្នឹងពីណាគេដាក់ឈ្មោះឲ្យឪឬមួយតម៉ែឯងអ្នកដាក់ឈ្មោះឲ្យបាទម៉ែដាក់ឆាញ់ណាម៉ែអើយមើលអាគ្រឿនវាថាម៉ែឯងម៉ែដាក់ស៊ីទៅអិនហើយម៉ែទៅវិញមកទៅអត់បាច់ឆ្កែស៊ីអាកំសងសៃប្រាប់បងប្អូនដឹងទៅចុះមួយឆ្នាំឲ្យតែកូនទៅឆ្កែ2,000 ឆ្មា2ស៊ីខ្ទេចឲ្យកំសងសៃតែខ្ញុំនៅស្វាយរៀងខ្ញុំកំពុងជឿឲ្យម៉ែខ្ញុំពងស្ដាប់ទៅមុខទូទួសាច់ហោះហើយមិនអីមូលហេតុតែឈ្មោះអពាក់មីកើតនៅកើតមកប្រិចឈ្មោះខ្ញុំអពាក់ស្មានឯឈ្មោះបងឈ្មោះយីមីយីមីបានដាក់ឈ្មោះអាពាក់មីមកតរសម័យឥឡូវគេហៅថាពាក់មីហ្នឹងសម្រាប់បើកបររយន្តទៅណាមកណាប៉ូលីសគេមិនសង្ស័យមិនថ្ងៃមិញប៉ូលីសពេលលោកសង់ចាប់អស់20,000ហើយហ្នឹងអី
ើយឡើងផ្លិតផ្លិតផ្លាប់ផ្លាប់ពេជ្រចាក់តែក្បាត់អស់20,000តាំងកដាថ្ងៃអើយអើយប្រាប់ឲ្យត្រង់បងបងប៉ូលីសថាប៉ែលោកតង់យកតែ20,000ជូនប៉ែបងមកសុខភាពល្អណាកុំបងរឿងកំភៃអីអោឥឡូវអាសក់ពីរសៃចង់តសំដីអីសួរមកទៀតចុះអោអញសួរអញសួរអញសួរអញចេះតែសួរមិនដឹងជាសួរពីអីបងឯងនិយាយពីវោហាមួយថ្ងៃមួយថ្ងៃមិនដឹងជាវោហាអីចិត្តតែអាពីរសសៃអើតែឡាបាយឥឡូវហើយចង់សួរតាំងពីអាការៈវិរុទ្ធប្រវត្តិនានាតាំងពីរឿងពេលនិទានណាណាលើកមកពេលហ្នឹងអញថាបើដឹងសេចក្តីអូអញនឹកឃើញអញសុំសួរហេតុអ្វីបានឯងឈ្មោះអាគ្រឿនអើល្អណាស់ហើយល្អណាស់មកពីឯងនឹងឈ្មោះអាគ្រឿនកើតកំណត់ឯងហ្នឹងអញវាកើតលឿនបាច់មានឈ្មោះណាមកទឿនអើយអញដឹងហើយកាលហ្នឹងវាកើតនៅក្បែរគុំលពាក់តែមិនទេអើយឯងដឹងទេកាកំណត់អញឈ្មោះមកកបកើតអញមិនបាច់កាយមិនបាច់គោះយកទេលេមកចុចចាញ់ដូចទេលេអើយអូអាយលឺអើហៃភូទេអញមិនឃើញច្បាស់តាមពិតអើហៃជាអថាចឹងភូហៃកុំអើហៃយំទៀននំទីអញឃើញអញឃើញកើតតែក្បាលកូនពាក់កោចតែមិញយ៉ាណែអញលឺគេថាហៃនឹងអើហៃនឹងគេថាសាក់សបោពេញខ្លួនសាក់ខ្លាំងណាស់សាក់បកែឬមួយក៏សាក់បលាច់ក្មេងទេអូអរិយឲ្យខ្លួនវាវាមិនដឹងឲ្យប្រាប់បងប្អូនឲ្យដឹងអាពួកអាស្លេអញប្រាប់ឲ្យដឹងចុះឲ្យអញសាក់ហ្នឹងមិនបកាយទេសាក់ហ្នឹងគ្រាន់សាក់ចាក់ញ៉ែគ្រាន់ពូអាក់ស្មូនស្រីតែច្រឡំកាប់ប្រមុតដុតមិនចេះបងប្អូនកំសាក់ហ្នឹងអាមេខ្វាក់ដាច់ឆ្ងាលហើយអាចង់ដៃសាក់ហ្នឹងសាក់ក្រន់ដល់អមើលទេអើយសាក់ហ្នឹងក្រន់ចូលការ៉ាអូខេដោះឲ្យបងប្អូនស្រីស្រីថ្ងៃមុននេះណាបាច់មុតដុតមិនចេះណាថ្ងៃមុនគាត់អត់ថេដៃមុតយំមួយថ្ងៃអើយនិយាយចង់សុំទោសទៅចោះពុកស្មើនឹងកំពុងតែអង្គុយនៅមុខទូទួសាច់ហោះហោះអស់ស្បិញឥឡូវឯងកំសងស្រាយអើវាដឹងទេថាថ្ងៃនេះកូនតាក្រូចក្អិតនឹងគេប្រុងមានប្តីឥឡូវជិះរើឲ្យកូនភាសាមើល3នាក់នឹងអាណាខ្លាំងទៅចូលចាស់ថៃធ្វើកូនភាសាអាណាបានជាប់អានឹងបានធ្វើប្តីអើ2នាក់ឯងកំសងស្រាយលង្ហាអញនេះបានជាប្តីអើយអូយឯងនឹងបានទេមកឯងនឹងបានកាប់តក់នឹងខាន់ស្អិនតក់ម៉ូតូវាម៉ូតូអាគប់កាចាស់នោះឲ្យតែកន្លែងណាមនុស្សដាស់លត់ហើយកំសងស្រាយឲ្យតែកន្លែងណាមានស្រីស្រីរងចាស់ចេញក្រានម៉ូតូវាដឹងតែលត់បដោឲ្យ3 4 500ម៉ែត្រក្នុងគេរងថ្ងៃអើយបាទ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 បាច់យាយច្រើនអើយអាវាជួយរឹងតិចណាមានតំណាងបានអូនអ៊ីតហ្មងតោះទៅផ្ទះសុថៃក្រោចជីសង់លើសាក់លបងចាអើហើយសមត្ថភាពរឿងលើខ្លួនទៅផ្លេចផ្លេចតិចប៉ុណ្ណាមកកំមុំស្ដោកចង់ចង់ប្រាប់ម៉ាក់ណែតែអត់ហ៊ានអៀននោះអៀននឹងប្រាប់ថាម៉េចហ្នឹងធំម៉ៃហ្នឹងនឹងប្រាប់ម៉ាក់ថាម៉េចប្រាប់ប៉ាថាម៉េចទេនេះអេតអេតកែហើយវាថៃហើយអើម៉ាក់ឯងមកស្ងាត់ស្ងាត់ពេកយូយូឯងចង់ដកកដោយអាបហើយបីគ្រាន់តែហៅវាម៉េចទៅថៃ
ភ័យនិយាយអត់ចាញ់ភ័យអីភ័យអីកូនចូលម៉ាក់ប៉ាឲ្យកូនមានប្តីនឹងយកប្តីធ្វើអីហងអាហ៊ីយកប្តីធ្វើអីយកប្តីស្រួលណាស់កូនអាហ៊ីចាំម៉ាក់ស្រួលណាស់កូនចូលឯងជួងអីហងស្រួលឯងស្រួលឲ្យឯងបានដឹងខ្ញុំវាដឹងហើយខ្ញុំដឹងហើយហើយមិនដឹងហ្នឹងគេប្រាប់កូនទៅមែនម៉ែវិញនិយាយចេះតែអត់អស់ពាក្យឥឡូវនិយាយឲ្យឪឯងនិយាយស្រួលស្រួលកាយស្រួលអារម្មណ៍យើងនៅវាអត់កណ្ដោចកណ្ដែងមានគូពីរអ្នកទៅមកហ្នឹងវិភាសាគ្នាអញ្ចឹងណាកូនមកបងខ្ញុំប្តីធ្វើបាបរហូតខ្ញុំខ្លាចទៅបងខ្ញុំណាអើយអញ្ចឹងហើយបានជាម៉ែនឹងនេះណាយកប្តីទៅចង់អឹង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 ចង់អេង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 អឹងអឹងអេងអេងម៉េចអឺម៉ាក់ហ៎អឹងអឹងអីអីមិនខ្មាច់អឹងអឹងហ្នឹងចាអឹងអឹងដេកលេងមួយប្តីហ្នឹងហើយអេងអេងភាសាគ្នាអេងអេងហ្នឹងចាហើយកូនឯងនៅខ្វាយខ្វល់ហ្នឹងឲ្យបានរៀបចំខ្លួនអីទេរៀបចំខ្លួនទៅអីទេប៉ាម្រងវាស្រាញ់ស្រាញ់មិនខ្មាច់ធ្វើអីច្រើនពេកយើងរៀបរឹកពីល្អទៅគួយមើលអើមើលឪឯងរឹកពីល្អហ្នឹងបានម៉ែស្រាញ់ណាកូនតែអ្នកឪវាតារៀបចំអានេះរៀបហើយហើយអស់នៅប្រកាសប្រកាសអសន្នប្រកាសអសន្នទៀតបងអត់ប្តីប្រកាសធ្វើអីទេម៉ាប្រកាសអីគេគេមកទៅប្រកាសចេះខ្មាស់គេទេអេខ្ញុំគួយណាចុះហើយមកដល់ហើយកូនសាល្អល្អកូនសាល្អល្អគួយទៅណាកូនគួយទៅណាអើតក្រូចឲ្យអើតក្រូចនៅស្អីឲ្យកូនស្អីបងស្អីកូនសាប៉ាឲ្យអើប៉ាតកូនសាមកដល់ហើយតនៅស្អីមានគួយបុកមានគួយបុកមានគួយអំអេបុកដាក់ចុះមកបុកប៉ាចង់កលេសសង់ណាមកនាំគ្នាអង្គុយចាស់បងអូនបងទាំងអស់ជាភាសាបងអូនពីទសៃអរគុណខ្ញុំថាណាគាត់ទៅកូនអៅវិញហើយកូនកូនទៅឯងឯងឯងចាំទឹកមុខខ្មៅមែនវិញមើលមកផ្លែតាដៀងព្រះសម្រាប់តែហើយណាក្មេងទាំងអស់នេះយើងអាចយកទៅលាងទឹកបានហើយប៉ាម្នាក់នោះមកសក់ដូចអត់សត់មិនអបាច់សត់ទេកូនមកសត់តែមនុស្សប្រុសតែជាក់តែជុំឯងតែនិយាយមកហ្នឹងដឹងពីគោលការណ៍របស់ខ្ញុំអស់ហ៎បាទដឹងហើយអើយដឹងហើយឮតើឯងលើកូនភាសាកូនភាសាបើឥឡូវត្រៀមបិចត្រៀមកដាស់កត់វិញ្ញាសាសំណួរខ្ញុំត្រៀមហើយអើយត្រៀមហើយកុំកតៃលះហាត់ឯងចឹងតែអសពីទៅស្អីនេះក៏មានអីទៀតមកនោះយើងទៅក្បាលណាតែញ៉ៃវៃតែតែពីថ្ងៃអើយណាកុំអាច្រៀងណ៎ស្ងាត់តិចនិយាយសំណួរដូចគម្រោងខ្ញុំនិយាយមួយឯងយកមិនចឹងចាខ្ញុំពេញចិត្តស្ដោកមកត្រៀមក្មួយក្មួយទាំងអស់ណាត្រៀមកត់សំណួរតតងតុងទីនណាអរអេប៉ះខ្ញុំមិនធ្វើចង់ធ្វើអីសំណួរខ្ញុំសួរថាកត់កូនអើហៅកូនទាំងអស់ដឹងមួយណាទេអឺលោកពុកអឺ3 2 3ផែហ៎អានឹងខ្ញុំមិនសូវដឹងទេព្រោះខ្ញុំកាងរវល់រស់ស៊ីអត់គិតរឿងផែរឿងអោបទេឲ្យឲ្យសំទោសកូនធាក់ខ្លាទេបាទស្រួលសេអើបើថានេះមកសេលើខ្នងហ្នឹងហ្មងណាប៉ាប៉ាទៅប៉ាប៉ាស្រុតចាចាស់ឡើងខ្លួនជំនួសណាត្រៀមត្រៀមត្រៀមតើប្តីត្រូវបំពេញកតបប្រកិច្ចអ្វីខ្លះពេលប្រពន្ធមានផ្ទៃពោះយើងការពារទុកកូនយើងហើយអូឯងគំនិតឯងកុំឲ្យវាធ្វើបាបកូនយើងមកបើវត្តមិនអស់ហើយលើកូនគួយហ្នឹងឆ្លើយថាហាបានវាល្អដល់តែគិតយូរពេកអញ្ចឹងមើលចូលលក្ខណៈមួយហើយអើអាមកឆ្លើយមកអូបើណាឆ្លើយហើយឆ្លើយមុនទៅកុំសង្ស័យមកឆ្លើយមក
ឲ្យដាក់សំណួរភាសាទៀតណាតើប្តីត្រូវបំពេញកាតព្វប្រកិច្ចអ្វីខ្លះពេលដែលភរិយាមានផ្ទៃពោះអនុភ័យរហូតជូនប្រពន្ធទៅមណ្ឌលសុខភាពដើម្បីសម្រាលតែនៅពេលមានផ្ទៃពោះយើងត្រូវជូនប្រពន្ធទៅមណ្ឌលសុខភាពឲ្យបាន4ដងមុនពេលសម្រាលប្រងត្រូវទៅសម្រាលនៅមណ្ឌលសុខភាពជាពិសេសប្រសិនបើម្ដាយផ្ទុកមេរោគអេដស៍ត្រូវហ៊ានសារភាពនេះទៅសេខ្លួនឯងមកចង់រួចខ្លួនឯងសុខភាពឲ្យវាតាំងទ្រូងមកខ្ញុំអញទីងចង់បែនតាងងហ្មងណាតែចោលហ្នឹងហើយប៉ារីឯម្ដាយនឹងកូនអីយ៉ាអាងងមែនបែនតានេះវើយការសារភាពនេះទៅរក្សាទុកជាសម្ងាត់គេអត់មានបញ្ចេញទៅណាយមួយអីសេខ្លួនឯងសេច្បាស់ច្បាស់ទៅជំរុញឲ្យមានការទុកម៉ោងណាតាមដល់ស្ត្រីមានផ្ទៃពោះនឹងជួយថែរក្សាសុខភាពក្រុមអសុខបាយអាយ៉ាជួយអានតិចណាជួយមកណែស្ត្រីមានផ្ទៃពោះទៅមណ្ឌលសុខភាពដើម្បីជំរុញឲ្យភរិយាបំដៅដោះកូនតែមួយមុខតាំងពីកើតចាប់ពីអាយុ6ខែអេដល់6ខែស្អងហ្នឹងមួយណែមិនបាច់ឲ្យបំដៅដោះមួយយើងបំដៅទាំងពីរហ្នឹងមួយអូប៉ាអើចាប់ឲ្យអើចាប់ហ៎ចាប់ហ៎អើមកមួយខែនេះបាទលោកពុកកុំអានហៅពុកចាំមួយហៅទៅអីទេឯងចាស់ពេលដែលប្រពន្ធមានផ្ទៃពោះយើងជាប្តីយើងមានត្រៀមលក្ខណៈដូចជាដល់ពេលប្រពន្ធមានផ្ទៃពោះហ្នឹងយើងហាមដេកចិត្តប្រពន្ធតែដេកចិត្តមានការកោងតែតែកោងទៅវាអាចប៉ះពាល់ដល់ផ្ទៃអាចនឹងតោកក្បាលកូនទៀតផ្លែណាម៉េចខុយប៉ាឯទី2ហ្នឹងគឺត្រៀមខ្ជូងសម្រាប់ដុតដុតអីដុតមិនដុតកូនស៊ីទេដុតសម្រាប់សម្រាលទៅសម្រាលអង្គភ្លើងអឺនាំប្រពន្ធហ្នឹងទៅជួបឈ្មោមដើម្បីតក់លុយឲ្យហើយអូនម៉ាក់ឲ្យឲ្យឈ្មោមដឹងពលាកើតថ្ងៃណាថ្ងៃណាហាងណាជៀសវាងការកើតជាន់ថ្ងៃស្មាអូវាអាចឲ្យបាត់បង់ជាញឿទៅយើងមកចូលរួមក្នុងគូកំណើតកូនរបស់យើងហ្នឹងអូមិនចង់ឆ្កួយទៅប៉ាហើយជាពិសេសគឺយើងត្រៀមត្រាំស្រាផ្លែឈើដើម្បីឲ្យប្រពន្ធហ្នឹងផឹកទៅវាសាច់ស្អាតសំខាន់ណាបងហ្នឹងអើទៅបាច់ងំមកទៅឯងលុះហើយអស់ហ្នឹងអាញៀនបដ ாய் អឺអស់បដ ாய் ហ៎ដល់ក្មួយខាងហ្នឹងអូបើនិយាយរឿងប្រពន្ធពោះធំនៅស្រុកខ្ញុំឲ្យស្វ័យរៀងឲ្យតែមានកម្មវិធីគេសម្រាប់កូនមិត្តមិត្តបងប្អូនមកជុំគ្នាច្រើនណាស់មិនថាក្មេងមិនថាចាស់មិនថាប្រុសមិនថាស្រីដល់ទៅខ្ញុំមកច្រើនពេកខ្ញុំត្រូវត្រៀមមហោបាហាដូចជាមាត់ដូចជាជាពិសេសគឺសាច់ឆ្កែយើងឆ្នៃមិនឲ្យបានមួយមុខទៅពីរមុខឬមួយក៏បីដូចជាការីសឡជាមួយនំបញ្ចុកឬក៏សាច់ឆ្កែស្ងោរជូរឬមួយងាំងើចៀនជួនអញទៅណាគេបាត់តែមិនឲ្យភ្ញៀវកម្ដរការកម្ដរកូនយើងសម្រាប់ឲ្យបានជូរទិញវាម្នាក់មហូដាក់ភ្ញៀវលេងអញហើយយើងបើកសេវាកម្មផ្ទៃប្រាក់ក្នុងផ្ទះយើងម្ដងអាណាចាញ់ផ្សេងនឹងកាត់កោជូរនេះកាត់នេះងាប់មិននឹងដល់សូមបញ្ចប់ទៅមកឲ្យអស់សេចក្តីអើយត្រាប់បានឲ្យឯងជាប់មកឯងអើនៅមានសំណួរទៀតមួយសំណួរទី2តើកាតព្វកិច្ចរបស់ឪពុកម្ដាយក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនមានដូចម្ដេចខ្លះ
តើកតបកិច្ចរបស់ឪពុកម្ដាយក្នុងការចិញ្ចឹមបីបាច់ថែរក្សាកូនមានដូចម្ដេចខ្លះហើយយ៉ានេះលឿនលឿនណាតាមលឿនមែនអាស័យទុកមុនណាឲ្យឆ្លើយមកមួយដូចអាស័យទុកចឹងខ្ញុំឲ្យមេត្តាគ្រប់រូបបំដៅដោះកូនទឹកដោះតែមួយមុខគត់តាំងពីកើតរហូតដល់អាយុ6ខែនឹងផ្ដល់អាហាររូបត្ថម្ភឲ្យបានគ្រប់គ្រាន់ដល់កុមារអ្នកផ្ដល់សេវាសុខភាពនិងមេត្តាបិតាអាណាព្យាបាលត្រូវយកចិត្តទុកដាក់ថែទាំសុខភាពទារកនិងកុមារដោយផ្ដល់ថ្នាំបង្ការជំងឺ8មុខដល់កុមារគាត់ចាប់ទេមេត្តាបិតាគ្រប់រូបត្រូវថែទាំសុខភាពកូនផ្ដល់ចំណីអាហារនិងសុវត្ថិភាពផ្ដល់ជំរកឲ្យបានត្រឹមត្រូវដល់កូនដើម្បីឲ្យពួកគេខ្លាយទៅជាពលរដ្ឋនិងអនាគតរបស់ប្រទេសជាតិសុំចប់អស់មួយអស់មួយគ្នាបន្តដើម្បីថែរក្សាកូនឲ្យបានល្អគឺយើងទី1គឺយើងទុកដាក់កូនបានល្អគឺថាវាទុកពេលឲ្យកូនហ្នឹងបើទៅដោះម្ដាយបានច្រើនជាវាងការទៅដើមកូនបើយើងជួយទៅហ្នឹងអូជីវិតទៅដាក់កូនបើអូខេហើយពេលកូនដេកហ្នឹងហាមដាស់កូនដូចថាពីក្បាលល្ងាចហ្នឹងកូននៅកដាលរៀបភ្លឺកូននៅខាងបិទឪម្ដេចមួយចិត្តម៉ែអញ្ចឹងខ្ញុំអាសាឃើញទៅទម្លាប់ឪរបស់ខ្ញុំហ្នឹងអឺដាក់ឪឯងហ្នឹងថ្ងៃហ្នឹងឯងហើយពិសេសគឺទុកដាក់កូនឲ្យបានស្រួលដូចថាកូនក្តៅខ្លួនអញ្ចឹងទៅយើងយកមកទុកក្នុងធុងទឹកកកហើយទុកដាក់ឲ្យត្រជាក់ហើយក្តៅអូប៉ាម៉ាក់ងាប់ដាក់ឲ្យកូនហ្នឹងអឺអត់ទេហ្នឹងអត់អត់ទេតើខ្ញុំតកូនប្រុសសំណាក់ការដំបងព្រះអាចេះហួចអញគាត់នៅអង្គុយមុខផ្ទះឃើញតែគេដាក់ហួចគាត់គេបជាបចោម៉ែអាយ៉ាយីអស់អូយដល់អត់អូខេឥឡូវចាំស្ដាប់សំណួរទី3តើកុមារមានសិទ្ធិប៉ុន្មានយ៉ាងនៅក្នុងអនុសញ្ញាស្ដីពីសិទ្ធិកុមារតើកុមារមានសិទ្ធិប៉ុន្មានយ៉ាងនៅក្នុងអនុសញ្ញាស្ដីពីកុមារហើយវ៉ាទៅលើកាលហើយបាត់អាបាច់ទេហ្នឹងហើយហើយហើយមកឆ្លើយចឹងមកឆ្លើយមកកុមារមានសិទ្ធិប៉ុន្មានយ៉ាងចឹងអ្ហ៎នៅក្នុងអនុសញ្ញាសិទ្ធិកុមារមានសិទ្ធិ4យ៉ាងទៀតបាទអានទៅបានហើយនេះអាចទៅផ្សេងមិនដែរសិទ្ធិរស់រៀនមានជីវិតសិទ្ធិមានជីវិតរស់នៅទទួលបានចំណីអាហារគ្រប់គ្រាន់មានជំរកសំរុំទទួលបានការថែទាំសុខភាពនិងមានការយកចិត្តទុកដាក់ពីសង្គមទទួលបានឈ្មោះនិងសញ្ជាតិជាដើមសិទ្ធិក្នុងការការពារការពារពីការរំលោភកេងប្រវ័ញ្ចគ្រប់រូបភាពការពារពីការប្រើប្រាស់គ្រឿងញៀនការពារការប្រើប្រាស់ក្នុងទម្រង់ធ្ងន់នៃពលកម្មកុមារការពារពីអំពើហិង្សាគ្រប់ប្រភេទការពារពីការមិនរើសអើងទទួលបានការពារក្នុងស្ថានភាពលំបាកពិសេសដូចជាពលមានសង្គ្រាមជាដើមសិទ្ធិក្នុងការអភិវឌ្ឍទទួលបានការអប់រំរៀនសូត្រគ្រប់ប្រភេទទទួលបានការលេងកម្សាន្តនិងការសម្រាកលំហែសិទ្ធិក្នុងការចូលរួមចូលរួមក្នុងការទទួលនិងផ្សព្វផ្សាយព័ត៌មានចូលរួមក្នុងការបង្កើតក្រុមសហគមន៍សិទ្ធិក
ក្នុងការបញ្ចេញមតិយោបល់អស់សំចប់តកហើយតកហើយអើយកុំកន្តែអសពីនតៃអស់ក្មួយនឹងឆ្លើយសិននិយាយពីរឿងសុខកុមារហ្នឹងពុកទោះថាកុមារវាមានសិទ្ធិច្រើនណាមិនប្រមានសិទ្ធិមានអំណាចទៀតចង់បជាឲ្យម៉ែដេកដេកចង់ជាម៉ែខោឆោយុសិទ្ធិវាលុយទាំងអស់និយាយទៅសិទ្ធិច្រើនមកបាញ់និយាយអស់នៅបាទអញបាទមួយអូនិយាយពីសិទ្ធិកុមារកុមារមានសិទ្ធិឈឺនោមឈឺអីតាមអំពើចិត្តចង់នោមដាក់ពុកពុកចង់នោមដាក់កោម៉ែឪសិទ្ធិចិត្តវាឲ្យដោយសេរីអើយកុមារមានសិទ្ធិលេងឈូសទីលុយអេយលេងកុពងសាច់ចង់ចិត្តវាអត់មានបណ្ណាថាអីចប់អស់លេងចប់បួនទម្រង់ធ្ងន់ធ្ងររបស់កុមារមានអ្វីខ្លះហើយហើយទៀតណាហើយមើលមុខហើយឡាយមកកូនអូឆ្លើយមកកូនពៅមានបួនចំណុចអៅធ្វើការលើកម្លាំងលីសែងកម្មកោស្រែអំបើធ្វើការហួសពេលវេលាធ្វើការតាមផ្ទះខាតបង់ការសិក្សាការងារបែបទនកម្មហាក្តៅហាថ្ងៃហាភ្លៀងនឹងកម្រៀងសំហែងការងារប្រឈមនឹងគ្រោះថ្នាក់ទីខ្ពស់លោអត់សវត្ថិភាពសារាចរឲ្យចប់ល្អណាស់ទ្រង់ធ្ងន់ធ្ងរលើពលកម្មកុមារមកនឹងទឹកឡើយទ្រង់ធ្ងន់ធ្ងរលើកុមារដូចជាយើងឲ្យកូនហូបចាំតិចវាអាចធ្ងន់ធ្ងន់ពោះហើយលុយកំណត់វាត្រូវចាយ 1,000 អញ្ចឹងឲ្យវា 5,000 ក៏លើកំណត់ចាយមិនអស់ធ្ងន់ទៀតហ្នឹងអូហើយមួយទៀតហ្នឹងអានេះអត់រួចទៅគាត់សុំចប់តម្រងហ្នឹងចាការងារធ្ងន់ធ្ងររបស់កុមារសម្រាប់ខ្ញុំវាចាស់ហើយឬស្រត់ដៃការងារធ្ងន់ធ្ងរកុមារដូចជាលីរត់ក្រោះអញលីយន្តហោះឬមួយក៏ទូភ្នំទូលចែកដីអោះអឺប៉ាអើយបាច់ចំនួនជាប់ដៅជាប់ដៅចាសង្ខេបតែប៉ុណ្្នឹងទេចាំស្ដាប់លទ្ធផលក្មួយក្មួយទាំងអស់គឺថាឆ្លើយអត់មានខុសទេប៉ុន្តែគ្រាន់តែវាមិនត្រូវបាទខ្ញុំថតចិត្តពុនខ្ញុំហើយចូលជួលហ្នឹងកូនបើសិនជាយ៉ាងម៉េចយ៉ាងម៉ាកុំអន់ចិត្តជាមួយបាទនេះមិនមែនថាអញបាច់អន់ចិត្តទេអំនឹងអីយកកូនយើងទៅដាក់កំរងមកចាយរើសអើងអីទេណាបាទប៉ុន្តែក្មួយទាំងអស់ឆ្លើយត្រូវដូចគ្នាប៉ុន្តែគាត់នៅវាខុសបាទនឹងហើយព្រោះណែលោកក្មួយខាងនោះស្វ័យបត្តាចាស់បន្តិចមែនប៉ុន្តែអរគុណអើយមកត្រូវទ្រង់ទាំងអស់ដែលខ្ញុំកំរងទុកពីអ្នកម៉ែវានេះចាំខ្ញុំសម្រាប់ថាលើកឲ្យបន្តិចខាងនោះទៅចាស់ណាខ្ញុំពេញចិត្តណាតញ៉ោតញ៉ោតញ៉ោតកូនពេញចិត្តទេកូនគាត់ចាស់ជាងខ្ញុំឆ្ងាយទាំងអីនោះអូយឲ្យលុយតាបាននេះតា2ឆ្នាំអូនអ៊ីតចាស់ដូចខ្ញុំចឹងហ្នឹងហើយតានេះកូនឯងចាស់ក៏ដល់ក៏គាត់ចេះដឹងគឺថាគាត់ចេះដឹងកូនខ្ញុំយល់ឃើញថាគាត់ចេះដឹងច្រើនយល់ពីទុក្ខរៈរបស់ខ្លួនមានបញ្ញាមានវ័យហ្នឹងហើយចឹងខ្ញុំអត់ហើយអត់ទេកុំអន់ចិត្តណាក្មួយណាគាត់ខ្ញុំទៅរៀនបន្ថែមចឹងហ្នឹងហើយទៅរៀនបន្ថែមទៀតបាទរឿងកម្លែងសិនមកទៅចប់រកមកចូលសូមមេត្តាកាន់តែអភ័យទោសផងដែរបាទសូមអរគុណសូមជម្រាបលាចាអរគុណអរគុណលាបងចាមៀបលា